ចឹងដល់ពេលថ្ងៃនេះផងដែរគឺតម្លៃអូស្ត្រាលីគឺបោកសាលតម្លៃ 0.78 និងតម្លៃឡាក់ពូ 0.78
025និងលំបាកជួបជិត0783888ចឹងដូចគ្នាគឺមានលក្ខណៈខ្លួននៅទីឡោនៅសារនេះគឺមានខែចាស់ដែលដាក់ដើមសម្រាប់ទូយសិលកម្មរបស់ខ្លាំងហើយមកតម្លៃផោនក៏អូស្ត្រាលីគោលក៏យូរ៉ូជាដើមគឺមានថាវិបាកខ្លួនទីគួយត្រាពេលនេះគឺសូមមានព័ត៌មានណាប៉ុន្តែនៅវេលាម៉ោងនៅវេលាម៉ោង9ជុំនេះគឺមានព័ត៌មានមួយតកតងនឹងអារ៉ាមរិចដែលមានថា IFS ISM Manufacturing PMI អញ្ចឹងព័ត៌មាននេះគឺតកតងទៅនឹងកម្រិតនៃសន្ទុះសក់ស្ាយដោយផ្អែកលើអ្នកគ្រប់គ្រងការទិញដែលបានសុំតេកនៅក្នុងឧស្សាហកម្មកម្មអញ្ចឹងគេពកខំមកទៅលើតម្លៃព័ត៌មាននេះគឺមានន័យថាកាលពីខែមុនគឺមានន័យថា 58.7ដែលនេះគឺគេពកខំថាប្រហែល 58.2 អញ្ចឹងមានថាអស់មួយនេះបាទអញ្ចឹងគេចាប់លើថាតាព័ត៌មានមកមួយនេះមានថាវាចេញមកដូចគេពកខំឬក៏វាល្អជាងការតម្លៃហ្នឹងអញ្ចឹងគេចាប់មើលរបស់គេហើយតតងសូមអលឺតដល់ទស្សនិកជនរបស់ផងដែរថានៅក្នុងអាទិត្យនេះវាជាបើយើងមើលទៅលើ Factory គឺជាអាទិត្យពិសេសតែម្ដងតតងទៅនឹងព័ត៌មានគឺចាប់ពីថ្ងៃគៀនថ្ងៃពុធថ្ងៃព្រោះថ្ងៃសុក្រគឺមានព័ត៌មានធំធំរបស់តតងទៅនឹងមានថាអូស្ត្រាលីលុយផោនលុយអឺរ៉ូលុយអាមេរិកគឺមានព័ត៌មានថាមានថ្ងៃសុក្រឬថ្ងៃសុក្រចុះប្រាក់ទៅតតងនឹង5%ទៅតតងដល់វិញអញ្ចឹងក្នុងអាទិត្យនេះគឺជាអាទិត្យមួយដែលទេជនមានថានិយាយរកក្នុងការផលចំណេញពីផ្សាយនេះបាទអញ្ចឹងក្នុងការលើកប៉ុណ្ណឹងទេហើយតតងបញ្ញាមានលុយខ្លាំងទេនេះចឹងខ្ញុំក៏បានបាទអញ្ចឹងខ្ញុំក៏មានតែសូមអរគុណដល់ជនជនដែលបានតែងតែទស្សនាតាមពេកក្រុមហ៊ុនអូហ្វីសរបស់ក្រុមហ៊ុនហើយក៏សូមជួយផលជនជនដើម្បីមានថាជួយតទៅលើផ្សាយនេះទទួលបានប្រាក់ចំណេញកាន់តែច្រើនហើយសូម